បំផុត អ្វីដែលយើងទន្ទឹងរង់ចាំហើយក៏ជាអ្វីដែលយើងកំពុងស្វែងរកគឺយើងបានទទួលលទ្ធផលល្អខ្លាំងមែនទែនទីបំផុតគឺពួកយើងបានរកផ្លូវដែលឡើងទៅភ្នំបូកគោហើយបន្ទាប់ពីយើងវង្វេងផ្លូវចូលខ្ទង់ប្រហែលជា10គីឡូពីកន្លែងដែលយើងវង្វេងហ្នឹង ឃើញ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 យើងទៅជួបគាត់ពាក់កណ្ដាលផ្លូវយើងអាចបន្តតាណាយើងអាចចំណេញយើងអាចចំណេញច្រើនហើយទី2យើងចុះមកគឺយើងឃើញតែម្ដងនោះផ្លាកអ្វីដែលយើងចង់ឃើញគឺផ្លាកនោះ តមកក៏បានទៅជួបបងបងនៅលើភ្នំបូកគោហ្នឹងណាគាត់ឡើងទៅដែរអញ្ចឹងអឺក៏បានជួបពួកគាត់នៅហ្នឹងប៉ុន្តែពួកគាត់គឺបានបកត្រឡប់មកវិញហើយហើយពួកគាត់ក៏បានប្រាប់ថាផ្លូវហ្នឹងគឺអត់មានទៅទេអត់មានទៅតឡើងទៅតទៅទៀតអញ្ចឹងណាអ្នកនេះអញ្ចឹងទោះអញ្ចឹងក៏បវរគ្នាត្រឡប់មកវិញប៉ុន្តែពួកគាត់គឺទៅមុនដោយសារម៉ូតូពួកគាត់ត្រូវចុះមកវិញគាត់អត់ស្វែងរកទេប៉ុន្តែពួកយើងប្រមាណម៉ូតូដែលតូចតូចកម្លាំងអឺតូចតូចនេះគឺអ្នកស្វែងរក ព្រោះអីដោយសារតែយើងមានពេលមួយយប់ទៀតសម្រាប់អឺនៃការស្វែងរកផ្លូវឡើងហ្នឹងតាមពិតទៅផ្លូវហ្នឹងមិនជាពិបាកប្រហែលទេអ្នកគ្នាដោយសារតែអឺយើងអត់ដែរមកអញ្ចឹងវាអាចនឹងពិបាកតែបើអ្នកធ្លាប់មកប្រហែលជាអាចស្រួលដោយសារតែអឺអ្នកធ្លាប់មកអត់វែងដូចពួកខ្ញុំទេប៉ុន្តែពួកគាត់ពួកបងបងម៉ូតូធំគឺគាត់វែងណាអ្នកគ្នាអញ្ចឹងគាត់ទៅហួសផ្លូវមែនតើបើសិនជាអត់មានគាត់ប្រាប់ទេ ពួកយើងនឹងអាចចំណាយពេលយូរមែនតើអាចនឹងអត់ដល់គោលដៅដែលយើងសម្រាប់ទេហើយចង់ដឹងថាខ្ញុំដល់គោលដៅម៉ោងប្រហែលអ្នកនេះអាចមើលវីដេអូនឹងទៀតទៅហើយបើជាបើសិនជាវាអត់ចប់ខ្ញុំអាចនឹង upload បន្តបន្តអញ្ចឹងណាអ្នកនេះដោយសារឥឡូវគឺ គឺ យើង ណាគេថាក្រហមអត់មានក្រហមទេខ្ចីញញនេះខ្ចីញញឃើញទេអឺមេឃមេឃហើយនឹងអឺព្រៃប្រឹក្សាអូខ្ចីលវក់ណាអ្នកនេះយើងជោគជ័យបានមួយកម្រិតទៀតហើយដោយសារយើងផុតអាផ្លូវហេអត់តន់ដឹងទេព្រោះអត់ដែរមកទៅមើលទៅ បន្ទាប់ពីយើងបានរកផ្លូវឃើញដែលត្រូវឡើងមកហើយអឺនៅក្នុងចិត្តម្នាក់ម្នាក់គឺអខ្លាំងមែនតើអ្នកនេះតែអ្វីដែលគួរឲ្យស្ដាយគឺបងបងគាត់អត់បានមកជាមួយអញ្ចឹងអឺបើខ្ញុំគិតទៅបើសិនជាមកជាមួយក៏ខ្ញុំគិតថាក៏ពិបាកដែរដោយសារតែម៉ូតូរបស់បងបងគាត់ធំធំអញ្ចឹងគាត់អាចទៅលឿនកាលណាបើសិនជាយើងទៅជាមួយគ្នាក៏អត់បានដែរអញ្ចឹងពួកគាត់ក៏សម្រេចចិត្តបកទៅក្រោយវិញប៉ុន្តែពួកយើង ដូចខ្ញុំនិយាយខាងដើមអញ្ចឹងគឺយើងសល់ពេលសម្រាប់មួយថ្ងៃទៀតមួយយប់ទៀតអញ្ចឹងបើសិនជាអឺយើងទៅអត់ដល់គោលដៅដែលត្រូវសម្រាប់ទេគឺយើងយប់ត្រង់ណាគឺយើងសម្រាប់ត្រង់ហ្នឹងអញ្ចឹងណា។